គោរពនឹងជម្រាបសួរប្រិយមិត្តដែលចូលចិត្តតាមដានសម្រាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថាញាក់សាច់ស្ដែងស្ដែងបុរសម្នាក់កំពុងតែលេងទឹកស្រាប់តែក្រពើហែលមកក្បែររួចខំស្មាររបស់គាត់តែម្ដងបងប្អូនប្រហែលជាគិតថាមនុស្សមិនអាចជាមិត្តជាមួយសត្វគ្រប់ប្រភេទនៅលើផែនដីនេះបានទេព្រោះដោយសារតែមានសត្វព្រៃខ្លះនៅមានសភាពកាចសាហាវដែលវាអាចនឹងធ្វើបាបមនុស្សហើយនេះគឺជាសភាវៈគតិរបស់សត្វសាហាវប៉ុន្តែនៅលើភពផែនដីក៏មានករណីលើកលែងដែរករណីនោះកើតឡើងនៅរដ្ឋផ្លរីដាមានបុរសជនជាតិអាមេរិកម្នាក់រស់នៅរដ្ឋផ្លរីដាបានបង្ហោះឃ្លីបវីដេអូខណៈពេលដែលគាត់កំពុងលេងទឹកជាមួយសត្វក្រពើបើទោះបីជាការរងចាំរបស់មនុស្សទូទៅគិតថាវាមានគ្រោះថ្នាក់ខ្លាំងណាស់ប៉ុន្តែបុរសម្នាក់នេះបែរជាគិតថាមិនអីទៅវិញជូនប្រាជីកំពុងតែហែលទឹកលេងនៅបឹងមៀមីឡាក្រោយមកក៏មានសត្វក្រពើមួយក្បាលប្រវែងជិត4ម៉ែត្របានហែមកចិត្តបានហែមកក្បែរចូនហើយលោកក៏បាននិយាយថាសត្វក្រពើមួយក្បាលនេះគឺជាមិត្តភក្តិជិតស្និទ្ធរបស់ខ្លួនលោកបន្តិចក្រោយមកក្រពើមួយក្បាលនោះបានហាមាត់ខំស្មារបស់ចូនហើយលោកក៏បានច្រានមាត់ក្រពើនោះយ៉ាក់ចេញយ៉ាងលឿនចូនបាននិយាយថាថ្ងៃនេះខ្ញុំត្រូវបានសត្វក្រពើខំស្មាតែมันខ្លាំងទេវាប្រហែលជាគិតថាវាធំជាងខ្ញុំវាដូចជាគិតថាវាអាចគំរាមខ្ញុំបានតែខ្ញុំមិនបានគិតអ្វីច្រើនទេប្រហែលជាវាកំពុងព្យាយាមមកអួតភាពក្លាហានហើយមើលទៅប្រសិនបើវាចង់ខំខ្ញុំមែនពេលនេះខ្ញុំប្រហែលជាមិនអាចមកលេង Facebook បានដូច្នេះទេវានៅតែជាមិត្តល្អបំផុតរបស់ខ្ញុំហើយខ្ញុំនឹងត្រឡប់ទៅលេងជាមួយវាវិញម្ដងទៀតចូនបានបន្ថែមទៀតថាលោកធ្លាប់មានទំនាក់ទំនងល្អជាមួយសត្វក្រពើនេះពីមុនមកប៉ុន្តែលើកនេះប្រហែលមានមនុស្សច្រើនដូច្នេះវាក៏មានអារម្មណ៍ចង់បង្ហាញឧត្តមភាពរបស់វាហើយលោកនៅតែទទូចថាសត្វក្រពើដែលជាមិត្តរបស់លោកនោះគឺគួរឲ្យស្រឡាញ់ណាស់ធម្មតាសត្វក្រពើមួយនេះមិនកាចសាហាវទេចាអត្ថបទនេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះចាសូមអរគុណសូមជម្រាបលា